ចូលរួមអ៊ំដែរឥឡូវនេះស្រស់សម្រស់បាទក៏មិនចាញ់គ្នាលបឿននឹងក៏ល្អឯកដូចគ្នាបាទជាមួយនឹងរំលិចចុងយ៉ាវ៉ាដ៏គួរឲ្យជក់ចិត្តដិតអារម្មណ៍ណាបាទម្នាក់រៀងត្រួយជ័យខ្ចីទៅឥឡូវយើងមើលផ្គោលន់អីយ៉ាបាទផ្គោលន់ទាំងកណ្ដាល កោលន់ ត្រង់ បាទ ឬក៏ពេល លន់ រសៀល តែផ្គោបានហើយតែកម្អាលបង្ហូរទឹកភ្លៀងអី បាទ ព្រោះចាំចប់ពិធីសិនបាទ បាទចំណែកឯខ្សែទឹកខាងក្រៅដែលជះវេសវណ្ណបាទសុវណ្ណនារី មានជ័យសេរីបន្ទាយដែកអាយយអ្នកបន្ទាយដែកទៅអ៊ំប៉ុណ្ណាមុននឹងដែរណាឥឡូវយើងមើលខ្សែទឹកខាងក្រៅល្អអ្នកបន្ទាយដែកទេបាទល្អមែនទេមកដល់ចំណុចនេះ អូយចាក់ស្រោះគ្នាល្អណាស់បាទ អេគោលន់ បាទ គោលន់គួរតែពេលមកទៅក្រហឹម បាទ មួយទៅ ក្រហឹមមួយ បាទដើម្បី ទៅ ឲ្យដៃគូរៀងខ្លាច ហឺយបាទផ្គរលន់ថែមលបឿនបាទផ្គរលន់ថែមលបឿន បាទ ប្រហាក់ប្រហែលគ្នា អូយល្អដូចគ្នា អត់ទេមិនតន់ហ៊ានទេ អ្វីដែលសំខាន់ មិនតន់ហ៊ានសន្និដ្ឋានទេបា មិន ទ ដូចគ្នា តែខ្សែទឹកក្រៅកំពុងតែមានព្រៀបហើយដូចជាព្រះវេស្សវណ្ណសវណ្ណនារីឯកតន្ឋានបៃតងខ្ចីបាទដកហើយផ្គរលន់ក៏បន្ថែមលបឿនដែរបាទអូយចាប់បាទចាប់ផលពាក់កណ្ដាលទុងបាទដូច្នេះសូមលទ្ធផលបានទៅទូកពាក់ផ្លាកលេខ46ដេចជះព្រះវេស្សវណ្ណសុវណ្ណនារី មានជ័យសេរីបន្ទាយដែកបាទឈ្មោះវែងមែនទែនបាទគាត់ទទួលជ័យជំនះទៅលើផ្គរលន់បាទផ្គរលីគូទី18ខ្សែទឹកខាងក្នុងដេចជះព្រះវិសវណ្ណសុវណ្ណនារី មានជ័យសេរីបន្ទាយដែកបាទមកពីបន្ទាយដែកដែលស្ថិតនៅខ្សែទឹកក្នុង បាទ ខ្សែទឹកក្រៅផ្គរលន់យ៉ាងម៉េចហើយផ្គរលន់បាទលន់តែផ្គរបានហើយកំអាលភ្លៀងអីកំអាល បាទ កំអោព្រះពិរុណអី ដៃ ទុកឲ្យ ជា កម្មវិធី ព្រះ នេះ វេស្ស សប្បាយ វណ្ណ តទៀតបាទ សុវណ្ណនារីមានជ័យសេរីបន្ទាយដែកនេះកាលពីជើងទី1នៅខ្សែទឹកខាងក្រៅគឺទទួលបានជ័យជំនះណាខាងបន្ទាយដែកគៀនស្វាយ បាទ ឥឡូវបដូរខ្សែទឹកបាទគោលន់នេះទឹកខាងក្រៅវិញឥឡូវយើងឃើញថាការអ៊ំប៉ណាងនេះបាទឥឡូវកំពុងតែមក បាទ ហើយបោះពួយមកយ៉ាងលឿនបាទឥឡូវយ៉ាងម៉េចបាទខ្សែទឹកខាងក្រៅនៅណាទៅ ធ្លាក់ខ្យល់បន្តិចបន្តិច អូ ហើយ ណោះប្រហែលគ្នា បាទ ចែក ខ្លាំងណាស់ លោកគ្រូឃើញទេចែកដាច់ពីគ្នា បាទ ល្អណាស់ ដាច់បាទ បាទ ខ្សែទឹកក្រៅគឺដាច់ល្អណាស់គាត់ខ្លាចខុសបច្ចេកទេសខ្លាចគេ បាទ អានុឡេនោះ បាទឥឡូវយើងរងចាំមើលដែរផ្គោលន់បដូរខ្សែទឹកតើផ្គោលន់អាចបដូរលទ្ធផលបានអត់បាទ មេឃអែអែអញ្ចឹងផ្គោចិត្តលន់ហើយ បាទចិត្តលាន់ហើយ តែ បាទ លើលើ បាទ អាកាសឯណោះទេតែ តែ បើ លឿន លឿនទូកផ្គោលន់ ដឹងមិនទេ មិន ណា ដឹងយ៉ាងម៉េចទេបាទ បាទឥឡូវដៃជាព្រះវេស្សវណ្ណសុវណ្ណនារីមាន ប៉ាត់គ្នាឡើយទេបាទ ដែកប្រហាក់ប្រហែលគ្នាទេជាមួយផ្គោលន់ បាទប៉ាត់ ឥឡូវ គ្នាទេ យើងមើលនេះនៅក្នុងការផ្សាយរបស់យើងនេះនៅ monitor នៅខាងមុខ បាទ នេះវិញបាទគឺចែកគ្នាដាច់ណាស់ខ្សែទឹកអត់ច្រឡុកច្រឡំគ្នាទេ អត់ទេ បាទអត់បំពេញគ្នាទេ បាទមិន ឥឡូវលបឿន មិនទេ ដកឲ្យនេះខាងក្នុងដកឲ្យនេះខាងប្រទាយដែកបាទដៃជាព្រះវេស្សវណ្ណសុវណ្ណនារីមានជ័យសេរីប្រទាយដែកមកដកនៅនេះណែដកនៅ គាត់ នេះ ឈ្នះជើង អូ ទី យល្អណាស់ 1មើលឯកសណ្ឋានដូចគ្នា អើយ តែលបឿនអូយលឿនណាស់ អូយ បាទ ណែ ដូចខ្ញុំជម្រាបចឹងតែចិត្តដល់ខ្សែព្រាត់ហ្នឹងគឺគាត់ពួយ បា អត់ ទ បធូរដៃ ឥឡូវ ទេ ទទួលបានជ័យជំនះហើយណាគឺដែលជាព្រះវេស្សវណ្ណសុវណ្ណនារីមានជ័យបាទសេរីប្រទាយដែកទទួលបានជ័យជំនះទាំងពីរជើងតែម្ដងទៅលើផ្គោលន់